ិនទាមទារឲ្យសហភាពអឺរ៉ុបលុបចោលការយកពន្ធលើរថយន្តអគ្គិសនីរបស់ខ្លួនស្រាស្រទុនជួបជុំបានយូររដ្ឋាភិបាលចិនកាលពីពេលថ្មីៗនេះបានទាមទារឲ្យសហភាពអឺរ៉ុបលុបចោលនៃការយកពន្ធបឋមរបស់ខ្លួនលើរថយន្តអគ្គិសនីរបស់ចិននៅត្រឹមថ្ងៃទី4ខែកក្កដាខាងមុខបន្ទាប់ពីភាគីទាំងពីរបានធ្វើកិច្ចព្រមព្រៀងដើម្បីពិភាក្សាលើការយកពន្ធនេះនេះបន្ទាប់ការចុះផ្សាយពីសារព័ត៌មាន Global Times ពន្ធបណ្ដោះអាសន្នដែលសហភាពអឺរ៉ុបគ្រោងដាក់លើរថយន្តអគ្គិសនីដែលនាំចូលពីប្រទេសចិននោះមានចំនួនរហូតដល់ទៅ 38.1% ដែលនឹងត្រូវចាប់ផ្ដើមពីថ្ងៃទី4ខែកក្កដាតទៅបន្ទាប់ពីសហភាពអឺរ៉ុបបានចាប់ផ្ដើមស៊ើបអង្កេតទៅលើការឧបត្ថម្ភធនហូបកម្រិតនិងមិនយុត្តិធម៌របស់រដ្ឋាភិបាលចិនដែលផ្ដល់ជូនដល់ក្រុមហ៊ុនផលិតរថយន្ត AV របស់ចិនគូនឹងផងដែរថាប្រទេសចិនបានអំពាវនាវម្ដងហើយម្ដងទៀតឲ្យសហភាពអឺរ៉ុបលុបចោលពន្ធកររបស់ខ្លួនវិញនិងបង្ហាញពីឆន្ទៈក្នុងការចរចាលើបញ្ហានេះដោយរដ្ឋាភិបាលទីក្រុងប៉េកាំងមិនចង់ជួបពាក់ព័ន្ធក្នុងសង្គ្រាមពន្ធផ្សេងទៀតឡើយបន្ទាប់ពីទំនិញមួយចំនួនរបស់ខ្លួនត្រូវជាប់ពន្ធរបស់សហរដ្ឋអាមេរិកដែលដាក់ដោយអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំរួចទៅហើយនោះសហភាពអឺរ៉ុបនិងចិនបានយល់ព្រមចាប់ផ្ដើមធ្វើកិច្ចពិភាក្សាគ្នាជាមួយបញ្ហាពន្ធកយនេះបន្ទាប់ពីមានការជជែកគ្នាតាមរយៈទូរស័ព្ទរវាងស្នងការសហភាពអឺរ៉ុបលោក Valdis Dombrovskis និងរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មចិនលោក Wang Wentao ក្នុងអំឡុងពេលរដ្ឋមន្ត្រីសេដ្ឋកិច្ចអាឡម៉ង់ធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសចិនកាលពីថ្ងៃសៅរ៍សប្តាហ៍មុនបាទតាមសារព័ត៌មាន Global Times បានកាយដឹងថាលទ្ធផលលើបំផុតនៃកិច្ចពិភាក្សានេះគឺថាសហភាពអឺរ៉ុបគួរតែលុបចោលនូវការសម្រេចចិត្តយកពន្ធរបស់ខ្លួនទៅលើរថយន្តអគ្គិសនីរបស់ចិននៅមុនថ្ងៃទី4ខែកក្កដាខាងមុខគណៈកាយយកពន្ធនេះនឹងត្រូវសម្រេចចុងក្រោយនៅថ្ងៃទី2ខែវិច្ឆិកានៅពេលការស៊ើបអង្កេតរបស់សហភាពអឺរ៉ុបប្រឆាំងទៅនឹងការឧបត្ថម្ភធនរបស់ចិនត្រូវបញ្ចប់ស្រាស្រទុនជួបជុំបានយូរ